lên từng ọc này và sực bài đại tí ok và sừng khâm từng ọc này sực bài từng ọc này nè ok chẳng cầm ai dương rong tân rong chăm vú và xôm dương ọc này chúc cho mùi nâng cá rin an nâng cá bọ prai bisa ang lê dương từng ọc này và chẳng được lưu miền ở tập bọt mỗi ngày ní và được gọi tranh dọ xong trên phi cái site của mình có và những mới ở cái này đã chân lòng chuyên thảo vulture census reveals positive sign population increases và đây chỉ chân lòng chữ nè và chẳng chừng nâng sắc xa từ lừa cả an nâng cả bọc ra ta ở tập bọn nó nhìn là dừng nè còn tay môn nâng chập đàm sắc xa dương an môn nâng sắc xa cả an nâng cả bọc ra dương từ non clearing từ vocabulary sinh á và ta vocabulary cái này mình ở vậy là bạn anh ấy cứ chi vocabulary đại dương từ sắc xa thằng học này là đại lực của bạn độ sang tiếng Việt ở bọnนี้cứ miền chấm nôn đọc 4 và đọc 4 pi và trang trường nóคือcả á nâng từ lừa bị thằng học này nè còn tay môn nâng chập đàmได้ลูกครูทรงการเลือกตัดจัดปีต่างออกนี้ตามระยะการช่วยจุด subscribe ให้นั่งจุดสัญญารูปคนนั่งยังยกปิดท่อดำใบตัวบานในวิดีโอทำไมติดปีลูกครูของไหนนะโอเคนั่งไงดำใบผมเอาอีกขาดปีไปเรียนต่างออกนี้แบบปีไปเรียนมีดำไหลสำหรับยื่นการเรียนนะใบยื่นจะนายปีแต่ระยะปีปรามเตผมมวยตีขนมมวยไงหมดได้มีมาไผ่บนเมานะเลือกการมือวิดีโอเลือกการเรียนภาษาอังกฤษเอาบานเจสตราหนุ่มใบหยกโดยปราบรักในขนมการเงียบจำทางไหนบ่อยอย่างนะจังปีที่มวยคือ reveals บ่า reveals บ่า reveals มีไอ้นี้ดิฉันต้องอัดบอดยังเซมีไอ้จังนะดาวเสียดาวโมเวคืออันมีไอ้ที่thế nên những bộ thà bằng hai nhảy đấng rồi có bằng hai nhé và reveals và ở lẹ đấy cứ bằng hai nhảy đấng tạm đó number 2 population và population những bộ là chấm nún và rồi cứ bộ là chấm nún projection okay vulture và những bộ là sát mát trong cam đàn ở như school sát mát nè chỉ sátประเภทสีสัตว์chia hà và efforts បាទគឺកិច្ចខិតខំប្រឹងប្រែងបាទធម្មតាធ្វើអីក៏ដោយដើម្បីទទួលបានជោគជ័យគឺត្រូវការ efforts បាទ attention មានការប្រយ័ត្នណាបាទ attention conservationist បាទគឺអ្នកអភិរក្សបាទអ្នកអភិរក្សបរិស្ថានបាទ conservationist rangers បាទអ្នកល្បាតព្រៃ red-headed vultures បាទនេះយើងមកថាសត្វថ្មាភ្លើងបាទសត្វថ្មាភ្លើងnumber 9 white-rumped vulture white-rumped culture យើងមកថាសត្វថ្មាប្រភេទបាទ slender billed vulture ជាងមកថាថ្មាថ្នោតបាទសត្វជាឈ្មោះសត្វណាឈ្មោះប្រភេទសត្វថ្មាតែមានពណ៌ថ្នោត relevant បាទគឺដែលជាប់ពាក់ព័ន្ធ trapping បាទ trapping ការដាក់អន្ទះ hunting បាទ hunting ការប្រមាញ់ and pollution ការបំពុលបាទការបំពុលណាបាទចឹងនេះគឺជា vocabulary ដែលអ្នកទាំងអស់គ្នាអាចយកទៅសិក្សាណានិងប្រើប្រាស់បានអូខេហើយសង្ឃឹមទាំងអស់គ្នាយល់ណាហើយយើងអាចឆែក pronunciation នេះបន្ថែមបាទអូខេឥឡូវយើងទៅមើលចំណងជើងហើយនឹងការបកប្រែអត្ថបទទាំងមូលតែម្ដងណាគឺ vulture census reveals positive sign population increases បាទចឹងបកតំនេះមុនមក census នេះមានថាការជំរឿនឬការរាប់ណាការជំរឿនសត្វថ្មាតបាទចឹងគេជំរឿនសត្វថ្មាតរាប់សត្វថ្មាតមានប្រមាណក្បាលយ៉ាងទៅបាទបង្ហាញថាមិនគេជំរឿនសត្វថ្មាតបានបង្ហាញនៅសញ្ញាជីវវិជ្ជមានបាទ
សញ្ញាជាវិជ្ជមានបាទ positive វិជ្ជមានអា sign នេះសញ្ញាណាសញ្ញាជាវិជ្ជមាននេះគេដាក់ខាងមួយគេចង់បង្ហាញថា population increases មានតែចំនួនសត្វថ្មាតហ្នឹងគឺមានការកើនឡើងបូជាប្រភេទសត្វដែលចិត្តផុតពូជអញ្ចឹងណាប៉ុន្តែឥឡូវគេក្រោយពីការជំរុញទៅគេឃើញថាមានការកើនឡើងបាទឥឡូវយើងមើលទាំងអស់គ្នា The Ministry of Environment announced that the kingdom's vulture population has grown in the past year បាទអញ្ចឹងយើងបកធម្មតាមកនេះ Ministry of Environment ហ្នឹងគឺក្រសួងបរិស្ថានបាទក្រសួងបរិស្ថាននៃ announce នេះបាននិយាយថាប្រកាសបាទប្រកាសថាម៉េច date ហ្នឹងថាមកយើងបក population នេះគឺចំនួនមកសត្វថ្មាតរបស់ប្រជាជនកម្ពុជាហ្នឹងគឺមានការកើនឡើងបាទឬក៏បានកើនឡើងបាទនៅក្នុងឆ្នាំកន្លងទៅនេះបាទ in the past year បាទឆ្នាំដែលកន្លងទៅហើយហ្នឹងគឺសត្វថ្មាតរបស់ប្រទេសកម្ពុជាហ្នឹងមានការកើនឡើងនេះបើតាមការស្ដីប្រកាសរបស់ក្រសួងបរិស្ថានIn a report, the ministry said that thanks to the efforts of a Cambodian vulture conservation working group CWG, the increase of certain birds was a positive sign, but warned that the continued attention is required for the protection and conservation of these endangered species បាទអញ្ចឹងនេះនៅក្នុងរបាយការណ៍មួយបាទក្នុងរបាយការណ៍មួយក្រសួងហ្នឹងគឺក្រសួងបរិស្ថានហ្នឹងបានមានប្រសាសន៍ថាThank you យើងបកថាដោយសារតែណាមិនបកថាអរគុណទេដោយសារតែកិច្ចខិតខំប្រឹងប្រែងនៃអីគេនេះបកនេះវិញនៃក្រមការងារអភិរក្សសត្វថ្មាតកម្ពុជាដែលហៅកាត់ថា CWG បាទការកើនឡើងនៅក្នុងចំណោមសត្វស្លាប13ណាគឺជាសញ្ញាវិជ្ជមានមួយណាប៉ុន្តែបានប្រមានថាបាទសូមឲ្យបន្តនៅការប្រុងប្រយ័ត្នបាទដែលត្រូវបានគេធ្វើឡើងមានថាឲ្យយើងធ្វើការប្រុងប្រយ័ត្នណាទៅលើការពារបាទ protection and ហើយនឹងការអភិរក្ស conservation នៃប្រភេទពូជសត្វដែលជិតផុតពូជនេះThe 2022 census showed that Cambodia has a total of 134 vultures, 71 white-ruffed vultures, 44 slender-billed vultures, and 19 red-headed vultures. អញ្ចឹងមានថាការជំរឿនឆ្នាំ2022បានបង្ហាញថាប្រទេសកម្ពុជានឹងគឺមានសត្វថ្មាតសរុបទាំងអស់ហ្នឹងគឺ134ក្បាលហើយ71ហើយមានសត្វថ្មាតគេហៅថាប្រផេះហ្នឹងសត្វថ្មាតប្រផេះមាន71ក្បាលអូខេហើយនឹងសត្វថ្មាតនេះslender ថ្មាតពណ៌ត្នោតហើយនឹង19ក្បាលជាប្រភេទសត្វថ្មាតភ្លើងបាទ The ministry said 2021 national vulture census identified a total of 121 individual 20 red-headed vultures and 66 white-rumped and 35 slender-billed and 20 red-headed
varieties ក្រសួងបានមានប្រសាសន៍ថានៅការជំរឿនសត្វថ្មាទូទាំងប្រទេសនៅឆ្នាំ2021ហ្នឹងបានបង្ហាញពីអត្តសញ្ញាណបង្ហាញពីអត្តសញ្ញាណសរុបថាមានចំនួន121ក្បាលមាន20មានសត្វថ្មាភ្លើងហ្នឹង20ក្បាលហើយសត្វថ្មាប្រភេទហ្នឹង66ក្បាលហើយសត្វថ្មាត្នោតហ្នឹងគឺមាន35ក្បាលហើយនឹងសត្វថ្មាប្រភេទភ្លើងផ្សេងទៀតនោះ20ក្បាល Ministry spokesman Petra said the increase in vultures numbers was good news for conservationists and for the biodiversity both in Cambodia and around the world បាទអញ្ចឹងអ្នកនាំពាក្យបាទ Ministry spokesman អ្នកនាំពាក្យក្រសួងហ្នឹងក្រសួងបរិស្ថានហ្នឹងគឺលោក Net Petra បានមានប្រសាសន៍ថាការកើនឡើងនៅចំនួនសត្វថ្មាហ្នឹងគឺជាដំណឹងល្អមួយសម្រាប់អ្នកអភិរក្សបរិស្ថានហើយនឹងសម្រាប់ជីវៈចម្រុះណាបាទទាំងពីរគឺនៅក្នុងប្រទេសកម្ពុជាហើយនិងជុំវិញពិភពលោក He commended that the ministry research team and all partner organization of the CVCWG as well as rangers for protecting and conserving the national habits of vultures សរសើរណាបាទគឺការសរសើរការក្រុមស្រាវជ្រាវរបស់ក្រសួងហ្នឹងហើយនឹងដៃគូអង្គការដៃគូទាំងអស់នៃ CVCWG ហ្នឹងហើយព្រមទាំងអ្នកល្បាតព្រៃទាំងអស់ណាចំពោះការការពារហើយនឹងការអភិរក្សជំរកសត្វថ្មាធម្មជាតិបាទគាត់ធ្វើការសរសើរណាអូខេឥឡូវទៅមុខទៀត we commend all the participants for making this natural area even safer for vultures and all wildlife យើងអានទៅមុខទីសិនបាទ they work hard to protect forests of habitat food and water resources for wildlife and biodiversities of all kind he added គាត់ក៏បានបន្ថែមទៀតថាយើងធ្វើការសរសើរទៅដល់អ្នកចូលរួមទាំងអស់ចំពោះការធ្វើឲ្យតំបន់ធម្មជាតិនេះវាមានសុវត្ថិភាពបាទចំពោះសត្វថ្មាហើយនិងសត្វព្រៃទាំងអស់ពួកគេធ្វើការយ៉ាងលំបាកដើម្បីការពារព្រៃជាជំរកសត្វបាទហើយនឹងព្រៃជាចំណីអាហារនិងជាធនធានទឹកសម្រាប់សត្វព្រៃនិងជីវៈចម្រុះគ្រប់ប្រភេទទាំងអស់បាទ He appealed to all relevant parties to further protect and conserve this endangered species គាត់ក៏បានអំពាវនាវបាទ appeal to អំពាវនាវទៅដល់ភាគីដែលពាក់ព័ន្ធទាំងអស់ឲ្យការពារនិងអភិរក្សបន្ថែមទៀតបាទទៅលើប្រភេទអំបូរឬក៏សត្វណាដែលជិតផុតពូជទាំងអស់នេះ we must protect habitats mitigate population pollution bring an end to trapping and hunting and stop the other human activities that affect the ecosystem. And our natural heritage must be protected for our future generation, he said. បាទបកទៅនេះមុនណាយើងគាត់ក៏មានប្រសាសន៍ផងដែរថាយើងត្រូវតែធ្វើការការពារជំរកបាទជំរកសត្វព្រៃហ្នឹង
ហើយនឹងបន្ថយកាត់បន្ថយនៅការបំពុលបាទការបំពុលហើយនឹងនាំយកមកនៅការបញ្ចប់បាទមានធ្វើឲ្យបញ្ចប់ឈប់មានឲ្យមានការដាក់អន្ទាក់និងការប្រមាញ់ហើយនឹងបញ្ឈប់សកម្មភាពមនុស្សប្រតិមួយចំនួនដែលអាចជះឥទ្ធិពលទៅលើប្រព័ន្ធអេកូឡូស៊ីទៅមុខទៀតកេរដំណែលធម្មជាតិរបស់យើងត្រូវបានគេការពារសម្រាប់ចំនួនសម្រាប់ចំនួនក្មេងៗចំនួនក្រោយនាពេលអនាគតរបស់យើងបាទមនុស្សចំនួនក្រោយនាពេលអនាគតរបស់យើងបាទ The CVCWG is made up of the Environment Ministry of Agriculture, Forestry and Fishery, Angkor Center for Conservation of Biodiversity, ACCB, and Nature Life Cambodia, Wildlife Conservation Society WCS Cambodia, and Worldwide Fund for Nature WWF Cambodia បាទអញ្ចឹងCVCWG ហ្នឹងគឺត្រូវបានបង្កើតឡើងមកពីណាខ្លះមកពីស្ថាប័នណាខ្លះគឺមកពីក្រសួងបរិស្ថានក្រសួងអីទៀតបាទក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយនឹងមជ្ឈមណ្ឌលអង្គរដើម្បីអភិរក្សជីវៈចម្រុះហៅកាត់ថា ACCB ហើយនឹងគេហៅថាជីវិតធម្មជាតិកម្ពុជាហើយនឹងសង្គមណាអភិរក្សសត្វព្រៃ WCS កម្ពុជាហើយនឹងមូលធិពិភពលោកដើម្បីធម្មជាតិកម្ពុជាដែលហៅកាត់ថា WWF បាទអញ្ចឹងមានរបស់គ្រូមានប៉ុណ្ណឹងណាបើសិនជាមានការខ្វះខាតឬលើសលក់ឬចឹងណាសូមមេត្តាអធិស្ឋានពីអ្នកសិក្សាទាំងអស់ណាបាទអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងទេចឹងសូមអរគុណសូមជម្រាបលា